បងសួរបងសួរបងសួរស្ងាត់ស្ងាត់បងសួរប្រមាណមកតែមកសែលទេវតាមកតែមកឲ្យបានកែចូលមកតែមកសែលអែមេបងទៅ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 បងតែមកពីបរទេសអូខេសំណងបាយណៃនងជើមកយ៉ាត់ម៉ៃពីខោក្លាយចានមួយពីអ្នកចាក់បាំងខាបួយអាមួយចាក់ឬមិនចាក់កាប់ពេញទូធ្លាក់អ្នកមិនម៉ៃទេដឹងថាលេងទេកំខឹងថាលេងទេកំខឹងថាលេងទេកំខឹងជីប្រឡងខាងអីនឹងនោះអាយ៉ាអាយ៉ាធ្វើមត់ជីបអូនបងថាបងខូចបងនៅរត់ទេទេវុសាងវិញអញ្ចឹងកាមៀមេចំធៀបក៏ស្មៃអែមេបងទៅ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 បងបត់ពោមហាសេដ្ឋីបងជាទេសចរតែជុំវិញផែនដីជាយកណាសានអាវៃខាអីទេណាទីយកហុងកុងអាឡម៉ង់ហើយនឹងប៉ារីមានស្រីសូលីដូចជាស្រីទេបងនាំបើជីអាប៉ូឡូយេខ្លាញ់បងណាបងនាំអត់ជីដើរលេងណែបងសួរបងសួរបងសួរស្ងាត់ស្ងាត់បងសួរប្រមាណណាតែមកសែលលើវើដល់មកតែមកឲ្យបានត្រែចូលមកតែមកសែលអែមេបងទៅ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 បងតែមកពីបរទេសអូខេចំណងបាយណៃនងជើមកយ៉ាត់ម៉ៃវិញខំកលៃចានមួយពីអាចារ្យមិនចាំងកាប់បាំងទូទ្លាក់អ្នកឯម៉ាយទេដឹងថាលេងទេកំខឹងថាលេងទេកំខឹងថាលេងទេកំខឹងជីប្រឡងខាងឯនឹងនោះអាយ៉ាអាយ៉ាធ្វើមាត់ជីអូនបងថាបងខូចបងនៅរត់ទេទេវសាងវិញអញ្ចឹងកៅមាសមេចំជីក៏ស្មៃបាត់ទៅមហាសេដ្ឋីបងជាទេសចរដើរជុំវិញផែនដីពីយកមកស្រីអាវៃខាអេទីកាត់ទៅយកហុងកុងអាឡម៉ង់ហើយនឹងប៉ារីមានស្រីសូលីដូចជាស្រីទេអែមេបងទៅអែមេបងទៅអែមេបងទៅបងនាំទៅជាអាប៉ូឡូThank you.
ហើយមិនលីដូចពេលគេរាប់ឡើងហើយខោអ្នកខ្លះមួយយើងតាមជើងខោអូយហើយ